Hello. Let's unboxing. Here we go. Unboxing. Amazing Khmer handmade knife. Let's see inside. Number one is this one. Let's see. Okay. Here we go. Unboxing. Let's see. Up. Now, this one no unboxing this. Let's see inside, please. Creep. Oh yeah, cái đồng shape capture. Let's see inside. You will see the new item just come. Okay, let's see. Difficult. Buat ni atau bangsa liang hiang buat ni. Difficult. Yes. Okay. Unboxing. Giờ tới cầm bịch đi. Cứ mình đai khơi tầm moang, tầm niêm rồi thập đai khơi. Nó sắp dương, cái thì sunrise cầm ro miên. Chơi con chuối. Ôi chọc anh đi các bạn. Xé cho Facebook nữa. Can cho con, can xài. Can chưa. Ok. Can này, vô đây can này nè. Can chưa. Ok.បងប្អូនសូមរកចាំទស្សនា My new item. Unboxing item. បងថ្លៃទុកធ្វើឲ្យថ្មី My brother-in-law just design and completed this one new one. Let's see. No. Okay. Let's jump in now. Up. What's new? Nice. This one, that's good. Down. Wow. Very nice one. Nice one. Great one. Ông phiên thật lôi mến tấm quá. You never see before. It's only in online shop Sunrise Khmer Blacksmith. Always great. Make a new item. Wow, shit, so good. Run, yes, very nice. Wow, set. Ba. Này mai nè. Wow, you never see before. Na của mình đây bạn khơi đấy. Nó sắp Khmer dương cào pi sunrise cứ mình miên thế cầm bật đi. Hay nick model mây mà nơi đặt đón này này nhầm đừng đặt đón ní ba ní nơi tất không ở toàn smart đấy vừa bong play tụm vừa hái nơi địch nia còn. Yes, let's see a new one, a next one. This one come. Okay. Up. Very nice. Bạch đỏ con. Cho cá vậy.
Wow, a great one. Up. Yeah. Wow, so nice. Wow, nice. Nice one, nice one. Nice, my handmade. នេះគឺជាផលិតផលរបស់ខ្មែរស្នាដៃខ្មែរ Original of my handmade sunrise. It's some broken. បាក់នេះបន្តិចតែសម្លៀងចូលបានអត់អីអូខេឲ្យបាក់ចឹងតិចបងប្អូនធានាថាមិនដែលបានឃើញទេពីមុនមកខ្ញុំសូមធានាតែម្ដងក្បិតអស់នេះក្រៅពី sunrise គឺមិនមានទេ Wow a top one nice nice one បងប្អូនកុំគិតថាបរទេសណារបស់ខ្មែរយើងនេះ Oh wow shit nice one okay nice one University អត់មានអ្នកណាដែលឃើញបិទទាំងនេះអូវ៉ាមកដៃកូនមកដៃនេះ wow លយណាកូនយិតមកដៃកូនមកដៃនេះបាទនេះដូចព្រួញមែន wow top grade បាទនឹងដូចព្រួញបាទដូចគ្រាប់អូនេះអេមណាស់នេះខ្ញុំទៅអេមណាស់អរគុណច្រើនបងអេមណាស់មិនមាននិយាយទៅលើកនេះបងថ្លៃខ្ញុំគាត់ធ្វើ3 4ម៉ូតនេះគឺធានាថាប្លែកមកគាត់មើលសុំតិចហើយគ្មានថាមិនជុកមិនមានពីរទេជុកwow this one so great this one is great it very nice one nice ដូចខ្ញុំជម្រាបចឹងលោកអ្នកចំណាយថវិកាខ្ញុំចំណាយខាង design ចំណាយខាងផលិតផលជូនយើងដោះដូរគ្នាទោះបីជារបស់ Sunrise គិតថាវាថ្លៃលើសពីទីផ្សារទូទៅក៏ប៉ុន្តែទទួលបានមួយគឺដឹងថារបស់មួយប្រើតកូនតចៅមិនមែនធ្វើសម្រាប់តាប្រើមួយថ្ងៃ2ថ្ងៃ1ឆ្នាំ2ឆ្នាំនេះគឺ best for anyone campaign nice one នេះមួយទៀត very nice មួយបាទឥឡូវខ្ញុំបង្ហាញមួយសិនមួយនេះប៉ុនកំពុនជើងអីវត្តខ្វក់មកអេមបាទអេមមួយនេះដល់ព្រៃនិយាយទៅស្រុកខ្មែរយើងក្រៅពីសាន់រ៉ៃអត់ឲ្យប៉ះអត់ឲ្យលេងស្រុកខ្មែរយើងក្រៅពីសាន់រ៉ៃគឺកម្រមានណាមាននៅក្នុងសាន់រ៉ៃនៅពេលដែលឃើញសាន់រ៉ៃធ្វើហើយទើបអ្នកដទៃធ្វើតាមប៉ុន្តែខ្ញុំសូមនិយាយថាធ្វើយ៉ាងណាក៏ដោយក៏នៅតែមិនអាចដូចសាន់រ៉ៃបានព្រោះសាន់រ៉ៃមានទេពកោសល្យស្រាប់ការស្រាវជ្រាវដូចខ្ញុំផ្នែកខាងភាសាជប៉ុនតិចនិចបែបសម្អាតបែបជប៉ុនរៀបល្អិតល្អន់នេះខ្ញុំហើយបងថ្លៃខ្ញុំគាត់មានជំនាញខាងលេងម៉ូដ design ម៉ូដមើលអញ្ចឹងយើងរួមផ្សំគ្នាហើយមួយគឺលោកអ្នកប្រើតកូនតចៅនេះគឺជាកាបិតពោះតុងកាបិតពោះតុងនេះខ្ញុំឃើញនៅក្នុង Amazon យើងនៅក្នុង Amazon ប្រហែលជាមានក្នុង Amazon របស់ជប៉ុនរបស់អាមេរិកមានកាបិតហ្នឹងកាបិតពោះតុងនេះនៅក្នុង Amazon ដូចជា450ទៅ$500បាត់នេះគឺគេអត់លេងស្រោមទេគេលេងរុំស្បែកបាទដូច្នេះហើយដូចខ្ញុំថាអញ្ចឹងរបស់មួយដែលខ្ញុំធ្វើហើយគឺខ្ញុំផ្ដល់នៅការទុកចិត្តខ្ញុំផ្ដល់នៅការប្រើប្រាស់ដោយភាពជឿជាក់ហើយម៉ូដគឺមិនងាយដូចលោកអ្នកសាកយកឲ្យគេធ្វើហើយយកមកប្រៀបធៀបជាមួយនឹងសាន់រ៉ៃចុះនឹងដឹងថាអូសាន់រ៉ៃនេះវាយ៉ាងម៉េច I think this one only on Sunrise shop
Sunrise Khmer Blacksmith only top design we create all new it's like that new អរគុណច្រើនណាស់ហើយស្រាប់មួយនេះទៀតមួយនេះនិយាយទៅម៉ូត3នេះគឺថ្មីទាំងអស់អូនតោះសួរគាត់បាទហើយនេះថ្មីដែរនេះម៉ូតនេះអេមណាស់ហ្មងនេះចិត្តបាទកាត់ខ្សែកាត់អេមកម្រាស់មួយនេះចូលកន្លះគីឡូតាមមើលបាទនេះកាត់អីគេអាហ្នឹងសម្រាប់ចិត្តក្បានចាក់កាត់ខ្សែក្បានគាត់អាមួយនេះគឺយើងចិត្តរុញរុញស្លាយសាច់អីឆ្វុកហ្នឹងចានេះកាត់អីគេមួយអេមិនកាប់អានេះកាប់ដើមឈើពុះអស់អីប៉ុនកពួនជើងអីហ្នឹងវត្តឆ្វុកមកអេហ្មងបាទនេះមួយម៉ូតទាំងអស់វាមាន3ម៉ូតបើសិនរាយ unboxing this time very nice and great item បាទនេះកាត់អានេះសម្រាប់កាត់ដើមឈើដែរហើយមួយនេះទុកយូរដែរហើយមួយនេះមានស្រាប់មួយនេះក៏ប៉ុនកពួនជើងឲ្យវត្តបានដែរយើងវត្តនេះទាំងដងទាំងស្មវាកន្លះម៉ែត្រទាំងដងទាំងផ្លែបាទអរគុណច្រើនការទស្សនា unboxing របស់ Sunrise បាទសូមជម្រាបលាត្រឹមហ្នឹងមានអ្វីខ្ញុំនឹង update ខាងក្រោយទៀត Thank you very much for your watching បាទក្បាលវាមុនម៉េចមុតក៏មុតចាំមុតជើងមុតដែរ